មានខ្មែរណារំដោះថ្ងៃ30ខែមេសាឆ្នាំ1975ខ្មែរតស៊ូរំដោះទឹកដីវៀតណាមខាងត្បូងបច្ចុប្បន្នដែលហៅថាវៀតណាមដែលយើងអែនទៅកម្ពុជាក្រមទីបំផុតមកតស៊ូរបស់ខ្មែរទៅតាមគេបានស្អីបានដូចខ្ញុំនិយាយថាតាមដើមដលងខាងសេរីនោះគេយកកលយើងបានស្លាប់រីឯទៅខាងកុម្មុយនីសគេហៅយើងយកខលម្ដងគេដើមពួតគេយកផ្លែទាំងអស់យើងយកខលអត់មានអ្វីទាំងអស់នេះជាមហិច្ឆតាបោកប្រាស់របស់យើងអស់នេះដូច្នេះសូមអោយអង្គវិធីរបស់យើងចាប់ពីថ្ងៃនេះតទៅកុំជឿឲ្យសោះនៅពាក្យពុទ្ធក្បត់របស់ពួកកុម្មុយនីសយួនបាទហើយថ្មីថ្មីនេះទៀតអស់លោកលោកស្រីក៏ដូចជាអង្គពិធីទាំងមូលប្រជាជនគ្រប់អង្គពិធីសក្ការៈបានជាផ្លូវថាការរំលោភសិទ្ធិមនុស្សជាបន្តបន្តក្រោយថ្ងៃរំដោះ75គេបានបង្ខំឲ្យប្រសង់ជីបលាយណាដែលហៅប្រែក3កុម្ភៈហ្នឹងណាគឺថ្ងៃបង្កើតបក្សកុម្មុយនីសដែលដឹកនាំដោយហូជីមិញហ្នឹងគេបង្កើតមួយគេហៅប្រែក3កុម្ភៈហ្នឹង3កុម្ភៈហ្នឹងគឺចាប់ប្រសង់ទៅជីបលាយប្រសង់អង្គណាដែលកើតនៅកម្ពុជាក្រមប្រហែលជាមានអង្គខ្លះហើយនៅមានប្រជាពុទ្ធបរិស័ទប្រជាបរតខ្មែរកម្ពុជាក្រមនៅទីនេះក៏មានច្រើនដែរគេមិនប្រសង់ឲ្យទៅជីបលាយគេបង្កបង្អើប្រសង់គេបាត់សាលារៀនដោយឯកឧត្តមសុនឆៃក៏បានលើកឡើងមកអញ្ចឹងនៅសាលារៀនខេត្តឃ្លាំងពុទ្ធសាសនាបណ្ឌិតខ្មែរកម្ពុជាក្រមគេបាត់សាលាសូរិយាប្រតិប្រាំងក៏គេបាត់ទីបំផុតគេចោតប្រកាន់អ្នកស្នេហាជាតិទាំងអស់ថាមិនទេថាពួកនឹងក្បត់នឹងបាក់ក្នុងនោះមានលោកគុណគុំតចើតែគុណគុំសាងមួយអង្គខាងសេរីមួយអង្គខាងកុម្មុយនីសពេលព្រះអង្គជួបគ្នាអនព្រះអង្គដឹងរឿងពុទ្ធបត្តិអាក្រក់របស់យួនទាំងអស់គ្នាបាទហើយព្រះអង្គដើរបង្រៀនយើងទាំងអស់គ្នាជាកលាបត្តិកលាធីតាខ្មែរចំណានក្រោយព្រះអង្គបានប្រាប់តតទាំងអស់គ្នាអញ្ចឹងរឿងទាំងអស់នេះយើងមានបានកើតតនខ្ញុំនិយាយអ្វីកើតតនចុងក្រោយបន្ទៀតគេយកស្រែគេយកស្រែប្រជារាស្ត្រខ្មែរប្រខ្មែរនៅកម្ពុជាផងជាអ្នកដើមជនជាតិដើមកំណើតមានដីស្រែច្រើនគេយកដីស្រែរបស់យើងទៅចែកជូនទៅដល់ប្រជាពលរដ្ឋទូទៅប៉ុន្តែទូទៅសម្រាប់អីវៀតណាមដែលមានស្រែមានកាលមានតែខ្មែរដែលមានស្រែដល់ពេលគេយកដីខ្មែរទៅចែកស្រែឲ្យយួនអស់ទៅបានគេរំលាយផែនការកប្រាផែនការ5ឆ្នាំមកគេចូលទីបំផុតដីរបស់ខ្មែរក្លាយទៅជាដីរបស់យួនទាំងអស់ហើយការរំលោភសិទ្ធិមនុស្សការបង្គម្រាមបង្ហែបំផុតបំភ័យមានជាហូហែរហូតដល់ចុងក្រោយនេះមានការចាប់ប្រជាជនទឹមសខនធ្វើបាបមានការចាប់ដល់ប្រសង់ខ្មែរកម្ពុជាក្រមទាំង21អង្គហើយប្រសឹកតាំងប្រសង់យកទៅដាក់ពន្ធនាគារមាន5អង្គដាក់កាត់ទោស4ឆ្នាំក៏មាន3ឆ្នាំក៏មានតែដោយការតវ៉ាពីសមាគមខ្មែរកម្ពុជាក្រមខាងក្នុងនិងក្រៅប្រទេសធ្វើឲ្យអង្គការសហប្រជាជាតិជំរុញធ្វើឲ្យវៀតណាមបានដោះលែងក្នុងពេលកន្លងមក23រយៈពេលពី3ខែខាងមុខនេះនេះដោយសារអីដោយសារការតស៊ូប្រឹងប្រែងរបស់យើងទាំងអស់គ្នាដូច្នេះដើម្បីកុំឲ្យពេលវេលាយឺតយ៉ាវជាចុងក្រោយខ្ញុំករណាខ្ញុំបាទសូមបញ្ជាក់ឡើងវិញថាអ្វីដែលជាសុន្ទរកថារបស់ឯកឧត្តមជាតំណាងរាស្ត្រអ្វីដែលជាវាគ្មិនរបស់លោកទាំងអស់យើងនឹងក៏ទុកនៅក្នុងពិធីនេះរបស់យើងហើយខ្ញុំសូមជំរាបជូនផងដែរថាឯកឧត្តមទេកថាបានលើកខាងដើមថាបិណ្ឌរបស់យើងនេះសញ្ញេពីឯកឧត្តមបានជឿនឬក៏មកជឿននោះគឺជាការភ័ន្តច្រឡំការពិតបិណ្ឌរបស់យើងចំណារបស់ឯកឧត្តមសខេតែសញ្ញេជាផ្លូវការគឺឯកឧត្តមជាសុភ័ក្រហើយខ្ញុំសូមប្រកាសជាឡាឬផងដែរថាបិណ្ឌរបស់យើងតាមពិតមិនមែនប្រជាបរតប៉ុណ្ណឹងហើយប្រសងប៉ុណ្ណឹងទេយើងមានកម្មវិធីរបស់យើងឥឡូវឆាយាមជួលមកអត់មានកន្លែងលេងពេលគុណទៀតមកដល់កណ្ដាលផ្លូវត្រឡប់ទៅវិញវេទិកាដែលយើងត្រូវជួលរាប់រយដុល្លារបាត់ឆ្លាកនៅខាងមុខដើម្បីស្វាគមន៍បរិតំណាងអត់បានធ្វើអីទាំងអស់ហើយរោងនេះទៀតភាគច្រើនគឺប្រសង់ទាំងអង្គអង្គដែលជាគណៈកម្មការបិណ្ឌសង់រោងនេះតាំងពីម៉ោង2រហូតដល់ជាភ្លឺម្ល៉េះហើយពិធីរបស់យើងមានការលំបាកមែនទែនទោះបីក្រសួងវប្បធម៌បង្កបញ្ហាលំបាកយ៉ាងណាក៏ដោយក៏ស្លាក្រុងភ្នំពេញបានអនុញ្ញាតចរចាចុងក្រោយឲ្យមកធ្វើនៅទីនេះក៏គ្រាន់បើបន្តិចដែរបើដូច្នោះទេបើពុំដូច្នោះទេគឺគម្រោងរបស់យើងយើងនឹងអង្គុយនៅខ្នាកណ្ដាលថ្នល់វាដើរទាំងអស់គ្នាចាប់ពីព្រឹកពីព្រឹកព្រលឹមរហូតដល់ស្មើនេះមិនត្រឹមតែយើងទាំងអស់គ្នាទេសូម្បីតែបរិយាដល់ណាក៏យើងមានគម្រោងថាមិនដឹងតើទទួលព្រះអង្គបែបណាទេមានតែសូមអង្វរកហើយនឹងឲ្យព្រះអង្គកុំប្រទាននៅការអនុគ្រោះដល់យើងអឺតំណឯងដូច្នេះអ្វីអ្វីទាំងអស់ដែលបានកើតឡើងនៅក្នុងពេលនេះជាពិសេសបញ្ញកុសលដែលកើតឡើងនៅក្នុងពិធីបិណ្ឌរបស់យើងជាប្រវត្តិសាស្ត្រផងជាខួបរំលឹកទី60 លោកទ្រាំលោកដល់ខ្ញុំប្រា អេអង្គ ឥឡូវលេងព្រះលេងដល់ព្រះអង្គគ្រប់អង្គយើងអនុមោទនាទានរបស់បន្តណាអង្គណាទៅលេងព្រះលេងដល់ព្រះអង្គមានទូនាទីដល់សូមអ្នកបោតាសភិក្ខវៈតងអរហតសម្មាសម្ពុទ្ធស្សៈមោតាភិក្ខវៈតសម្មាសម្ពុទ្ធស្សៈមោតាភិក្ខវៈតអរហ ហើយដោយខ្នងឯងឯងពីតាំងបាតិតាំងទុំទីកនចាំបញ្ញាប្រាថ្នាហើយឡើងចាត់ហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានថាព្រោះរនតានចាំតាពេបរិញ្ញសង្កបានសម្រេចប្រាំកាមនិជោបុណ្យសាដោយកែវមณีមានអ្នកស្រីដល់រងរឿងជាកែវវិសេសយ៉ាងសេចក្តីប្រាថ្នាវងអើយសម្រេចបានទេអត់សេចក្តីសង្កលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នា សាធុសាធុសាធុឯជាវិសេសដល់វីរៈសមណៈវីរៈបុរសវីរៈយុទ្ធជនវីរៈមហាក្សត្រនិងមហាក្សត្រមុខហើយនោះចូលមកទទួលអត្តមនុញ្ញផល បងបានจากមន្ទីរសូមអនុមោទនាចាប់តែប៉ុណ្ណេះសូមអរគុណច្រើនហើយគ្រូពំគួរក៏សូមអរគុណនឹងហើយសូមចាប់តែប៉ុណ្ណេះគ្រូពំគួរសូមអភ័យទោស វណ្ដាដែលមានចិត្តមេត្តានាំបលាទាំងអស់នេះទៅជួដៅនៅឯណែងមកត្រង់ឯងបញ្ជូនសូមមានចិត្តពីគ្រាអគ្រប់គ្រប់គ្រាដើម្បីសោយសំសានសូមឲ្យបាននៅសុខជាអូនចៅ អត់មានយកតែ